ស្នេហាក្នុងលោកមានច្រើនយ៉ាងមនុស្សជ្រងច្រាងរាប់រយលានហើយកើតមកហើយសុទ្ធតែមានខ្ញុំសូមនិទានជូនសម្ដីទី1ហៅថាធម្មស្នេហាគឺស្នេហាប្រពន្ធប្តីស្រឡាញ់ស្ម័គ្រស្មោះស្មើមេត្រីចេះឲ្យតម្លៃតាមផ្លូវស្នេហាទី2តាមលោកគេកត់ចំណាំគេហៅថាកម្មតណ្ហាគឺកម្មទាញទាំងឆ្វាក់សង្ខារឲ្យយើងប្រេះឆាបាត់បង់ជីវិតសុផាតនាងមានយ៉ានចុះពងរត់មិនបាននៃអ្នកទាំងពីរដឹកដៃគ្នាចាក់ចេញពីទីទៅខំរកស៊ីកាប់កោះដីស្នេហាប៊ុនធឿនវិធាវីចុះនារីប្រាននាងត្រូវខ្សិនខ្សៃព្រោះតែគូគប់អើយមិនអាឡ័យនាងក៏ខ្សៃសូនខ្លួនបានស្នេហាចៅជែកឲ្យនាងកែសមេលាបវរពីបាក់ស្មានគឺហេតុតែព្រេងគេពីបុរាណយកគ្នាបានមិនចប្រាស់ព្រាត់ស្នេហាព្រះរាមនាងសេដាមានពួកយង្សាធំប្រកបបាំងដណ្ដើមគ្នាឈាមមុខមាត់វាយពាត់ចាក់កាប់សម្លាប់គ្នាស្នេហាទុំទាវនៅស្រុកត្បូងឃ្មុំគៀកកគ្នាយំសែនវេទនីទុំស្លាប់ដោយសារពួកអើយអ្នកងារទាវផ្ដាច់ជនមាតាមទុំប្តីស្នេហាប្រច័ណ្ឌគោរពនាងមោរាបត់ចិត្តសង្សារកណ្ដាលព្រៃហុចដងឲ្យចោលសម្លាប់ប្តីខ្លួនស្រីក៏ខ្លាយជាតូចញីស្នេហារឹតសែននាងឲ្យកងរៃបោកខ្លួននៅដីសែនវេទនីអុចនាងក៏ខ្លាយជាថ្មគិរីវិចលើកហាត់ពីស្ប៉ងសច្ចាថាអរិទ្ធសែនប្តីកំសត់ចិត្តនេះបងក្បត់
ចិត្តសង្សារប្រាថ្នាឲ្យកើតជាតិឋានណាឲ្យតាមប្រាថ្នាស្នេហាស្រីគឺរិទ្ធទៅសែនចាប់ជាតិជាព្រះសុធនរងទុកទៅរនដល់សពថ្ងៃអើយចំណែកកំណើតនាងកងរីចុះនិស័យទៅកើតជាកែវមនោរាកូនព្រះបាទស្ដេចជាធរនៅនគរកៃលាសលើមេឃីកងរីនេះហើយជាកែវមនោរាព្រះសុធនពុះពៀទាញធ្នូជ័យបាញ់ទម្លាក់កែវមនោរាចុះនិស័យទៅពៀចុងត្នោតលីស្នេហាមួយនេះនាំឲ្យភ័យនឹងជួយផែនដីពេញរដ្ឋា